បាទបងសម្រាប់ការបើកអនឡាញនៃការរត់ម៉ូតូតាក់ស៊ីដែរខ្ញុំអាចរកប្រាក់ចំណូលបានពីចន្លោះពី800ទៅ1200ដុល្លារនៅក្នុងមួយខែបងជំរាបសួរបងខ្ញុំឈ្មោះហេនរតនៈខ្ញុំជាដៃគូបើកបរម៉ូតូតាក់ស៊ីតាដាបងបាទបងបានខ្ញុំចាប់អារម្មណ៍ទៅលើដៃគូនៅលើម៉ូតូតាក់ស៊ីតាពីព្រោះតាដាបានជួយឲ្យខ្ញុំរកប្រាក់ចំណូលបន្ថែមក្រៅពីម៉ោងការងារបងប្អូនអាចមានម៉ូតូតែមួយគ្រឿងក៏បងប្អូនអាចរកប្រាក់ចំណូលបន្ថែមក្រៅម៉ោងធ្វើការជួយទៅដល់ចំណូលបន្ថែមដល់ក្រុមគ្រួសារខ្ញុំដែរ បាទបងសម្រាប់ការវិលត្រឡប់វិញនៃម៉ូតូតាក់ស៊ីតាដានៅក្នុងប្រទេសកម្ពុជាខ្ញុំយល់ថាល្អខ្លាំងមែនទែនបងអញ្ចឹងទីមួយគឺជួយទៅដល់ខាងបងបងដែលគាត់ធ្វើដំណើរដែលគាត់មានការប្រញាប់ទៅតំបន់ណាមួយឬក៏ទីតាំងណាមួយដែលមានការស្ទះចរាចរណ៍គឺយើងអាចធ្វើការបានលឿនរហ័សជាមួយនឹងការសន្សំចៃថវិកាជូនពួកគាត់ដែរបាទបងសម្រាប់ការបើកអនឡាញនៃការរត់ម៉ូតូតាក់ស៊ីដែរខ្ញុំអាចរកប្រាក់ចំណូលបានពីចន្លោះពី800ទៅ1200ដុល្លារនៅក្នុងមួយខែបងជាចុងក្រោយខ្ញុំសូមអរគុណទៅខាងតាដាដែលគាត់បង្កើតកម្មវិធីម៉ូតូតាក់ស៊ីតាដានេះឡើងក៏សូមផ្ដាំទៅខាង driver តាដាម៉ូតូដប់គ្នាយើងអញ្ចឹងសម្រាប់ការរកប្រាក់ចំណូលបន្ថែមបងប្អូនធ្វើការព្យាយាមបើកអនឡាញឲ្យបានច្រើនហើយជាពិសេសគឺបើកអនឡាញនៅក្នុងចន្លោះពីម៉ោង6ព្រឹកដល់ម៉ោង9ព្រឹកហើយពីពេលល្ងាចពីម៉ោង4ដល់ម៉ោង6ដើម្បីបងប្អូនអាចធ្វើការរកចំណូលប្រាក់បន្ថែមជាមួយនឹងអាចដោះស្រាយជីវភាពប្រចាំថ្ងៃបាន។